ខ្ញុំចិត្តតាទេណោះលោកតាមុនទៅណាងគប់គប់អូយចុះយូរណាស់កំប្រប់មកលោកព្រះជាមកផ្លេនណាក្តៅចង់ទៅចូលហើយណាតាទៅកោកកោលឹកពោះកោតំនេះកោកកោដល់ហើយដាក់កាប់វាគួរនេះទៅយកនេះវាហើយយ៉ាងយកដេកដកដកដេកគូលហើយណាដកដកអត់ដៃរកដកក្តារមួយដកដេកគូលសិនដកក្តារមួយដកដេកគូលសិនកុំទុកវាឲ្យភ្លេចបាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងបាទតែនតនិយមតាមដានរាល់សកម្មភាពក្រុមជាងជាងខ្ញុំបាទពូទូចទាំងអស់គ្នាដែលស្ថិតនៅក្នុងស្រុកចោមខ្សានភូមិអូខ្សានឃុំទឹកក្រហមខេត្តព្រះវិហារបាទនេះចំពោះផ្ទះនេះគឺជំនួយទី11ហើយពូកផ្ទះទី11ដែរដែលម៉ែបងប្អូនអង្គពូមីងជាម្ចាស់ទៀនបានចូលរួមជាហោហែបាទអញ្ចឹងហើយខាងជាងជាងពួកខ្ញុំបានបន្តការងារចាប់ពីដើមពីការលេង YouTube មួយឆ្នាំជាងនេះគឺបានជំនួយពុកម៉ែបងប្អូនអ៊ំពូមីងជួយទៀនបាទជំនួយជាទៀនថវិកាឬរបស់របរផ្សេងផ្សេងមកខាងខ្ញុំគឺច្រើនគួសមបាទនឹងឲ្យពុកម៉ែបងប្អូនអ៊ំពូមីងហើយអ្វីដែលពុកម៉ែបងប្អូនអ៊ំពូមីងតន្ទឹងរង់ចាំគឺតន្ទឹងថាថ្ងៃណាធ្វើតេស្តចើតបាទផ្ទះនេះគឺធ្វើតាំងពីម្សិលមិញពុកម៉ែបងប្អូនអ៊ំពូមីងតែអត់បានថតសកម្មភាពចែកជូនដល់ពុកម៉ែបងប្អូនអ៊ំពូមីងឲ្យបានទស្សនានិងតាមដានរាល់សកម្មភាពការងារអញ្ចឹងហើយទៅបងប្អូនឃើញថាអញ្ចឹងខាងឡាច់អញ្ចឹងខាងកើតអញ្ចឹងខាងក្រោយក៏បានវៃរួចហើយការតកន្លែងដាំបាយទៅក្រោយនោះក៏បានវៃផ្លានរួចបាទនៅតែខាងមុខនេះកំពុងតែរៀបចំវៃផ្លានបាទហើយនឹងវៃផ្លានទៅលើទូផ្ទះតែផ្ទះនេះមានកម្ពស់4ម៉ែត្រកន្លះបណ្ដោយ11ម៉ែត្របាទមានប្អួយចំនួន3បាទប្អួយហៀង2គឺដាក់ប្អួយខាងមុខមួយទៀតបាទគឺកែតម្រង់ថ្មីបាទហ្នឹងហើយហើយផ្ទះមួយនេះបែរជាមានដាក់ប្រកាន់ដាយទៀតពុកម៉ែបងប្អូនអ៊ំពូមីងបាទហើយសូមអធិស្ឋានពីពុកម៉ែបងប្អូនអ៊ំពូមីងដែលមិនដោះមួកព្រោះថាស្រុកយើងឥឡូវគឺក្តៅបាទហ្នឹងហើយពុកម៉ែបងប្អូនខ្ញុំក៏សប្បាយរីករាយពេញចិត្តនឹងដឹកនាំធ្វើបាទឲ្យតែមានសប្បុរសជនពុកម៉ែបងប្អូនអ៊ំពូមីងចូលរួមបាទឲ្យបានដល់អ្នកក្រីក្រនៅក្នុងស្រុកយើងនេះគឺបានផ្ទះនៅបានដីនៅបាទបើយើងជួយជាអង្គរជួយជីបិជេងទឹកត្រីទឹកស្អ៊ីវគឺជួយបានតែមកផ្លេតមកផ្លេតអញ្ចឹងណាពួកម៉ែបងប្អូនអ៊ំពូមីងហើយគាត់ហូបអស់គាត់មានទុកមានលំបាកដែលអញ្ចឹងណាពួកម៉ែបងប្អូនបាទអញ្ចឹងហើយទៅមានបងប្អូនអ៊ំពូមីងចូលរួមតាមរយៈខ្ញុំជាដីជាផ្ទះជាសម្ភារៈឬរបស់របរផ្សេងផ្សេងដើម្បីធ្វើទានទៅដល់គាត់ដើម្បីឲ្យគាត់បាទមានទីជម្រកឲ្យពិតប្រាកដបាទនៅស្រួលអស់មួយជីវិតតកូនតចៅអញ្ចឹងណាពួកម៉ែបងប្អូនអ៊ំពូមីងបាទទោះបីតែគាត់អត់មានដីចការអត់មានដីស្រែតែក៏គាត់បានទីជំរោយ៉ាងពិតប្រកបបាទដែលនឹងថឹងចាំអ
្ចឹងហើយក៏សូមថ្លែងអំណរអរគុណច្រើនទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយទាំងអស់នៅឯនេះសមុទ្រឯក្រៅប្រទេសដែលបានយកចិត្តទុកដាក់បាទសម្រាប់អ្នកក្រីក្រដែលគាត់គ្មានដីគ្មានផ្ទះនៅគ្មានសបែងនៅបាទមិនមែនយើងមិនធ្វើទានជាលក្ខណៈអង្គទឹកត្រីទឹកស្អ៊ីវទេពុកម៉ែបងប្អូនអ៊ំពូមីងយើងនៅតែធ្វើដូចគ្នាប៉ុន្តែបើចង់ជួយគាត់ឲ្យរួចលុះត្រាតែជួយគាត់ឲ្យមានផ្ទះនៅមានផ្ទះដីនៅអញ្ចឹងបានវាបាននៅជាសមិទ្ធផលបាទបាននៅទាំងសមិទ្ធផលហើយបាទគាត់រស់ស្រួលបាទកិយាកររស់ស្រួលបាទបានមិនមែនថារស់ស្រួលនោះសំដៅទៅលើថាគាត់មានដីចការដីស្រែទេពួកម៉ែបងប្អូនបងប្អូនមីងសម្រាប់អ្នកក្រឲ្យតែគាត់មានផ្ទះនៅខ្លួនឯងអត់គាត់មានចានឆ្នាំងខ្លួនឯងបាទកំបាក់ដល់សុំផ្ទះគេនៅបាទហើយមានរបស់ហូបហើយក៏ស្រាប់នៅផ្ទះគេអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងបានពុកម៉ែបងប្អូនអ៊ំពូមីងជួយជាលក្ខណៈអញ្ចឹងគឺខ្ញុំសប្បាយរីករាយនឹងត្រីអមែនទែនពុកម៉ែបងប្អូនអ៊ំពូមីងណាបាទគឺសប្បាយខ្លាំងបាទទោះបីតែធ្វើនេះគឺខ្ញុំធ្វើ YouTube មួយឆ្នាំជាងនេះទោះបីតែខ្ញុំគ្មានសល់អីដោយក្តីបាទបងប្អូនអ៊ំពូមីងក៏ស្មានតែគ្មានខ្ញុំមានសល់អីអីអញ្ចឹងណាទោះបីតែខ្ញុំគ្មានសល់អ្វីក្តីក៏ខ្ញុំនៅតែធ្វើដែរបាទពុកម៉ែបងប្អូនអ៊ំពូមីងយកទៅចិត្តទុកធ្វើបាទពោះរត់ការធ្វើវីដេអូទាំងអស់នេះដែលបានថាកម្មមកក៏ចូលរួមជាមួយពុកម៉ែបងប្អូនអ៊ំពូមីងតែកន្លែងណាមួយចំនួនក៏ខ្ជិលបង្ហាញពុកម៉ែបងប្អូនអ៊ំពូមីងឲ្យឃើញសັບគ្រប់ពេកបាទហ្នឹងហើយហើយដូចធ្វើទេសហ្នឹងបាទគឺធ្វើក៏ពីរថ្ងៃថ្ងៃនេះហើយពុកម៉ែបងប្អូនអ៊ំពូមីងបាទក៏មានបងប្អូនអ៊ំពូមីងក៏សួរថាឯងចុះថ្ងៃណាបើធ្វើទៀតមិនក៏ទុកផ្ទះចោលបាទអត់មានទុកចោលទេគាត់ថាខ្ញុំវាហត់ពេកអញ្ចឹងទៅក៏ខ្ញុំអត់បានមកឡាយខ្ញុំឡាយធ្វើការងារផ្សេងបាទខ្លះទៅក៏ឡាយធ្វើការងារផ្ទាល់ខ្លួនខ្លះអញ្ចឹងណាពុកម៉ែបងប្អូនបាទមិនមែនធ្វើតែការងារនេះសុទ្ធឯណាពុកម៉ែបងប្អូនបាទបើអត់ឲ្យធ្វើការងារផ្ទាល់ខ្លួនខ្លះហើយមិនបានខ្លួនឯងមិនបានតែការងារដែលធ្វើវីដេអូក៏ខ្ញុំឆ្លៀតធ្វើបាទថតរូបបង្ហាញចែកជូនពុកម៉ែបងប្អូនអ៊ំពូមីងឃើញពីការងារថាស្រុកខ្មែរយើងកំពុងធ្វើអ្វីក្រុមពួកខ្ញុំនេះកំពុងធ្វើអ្វីក៏ថតឲ្យពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញអញ្ចឹងប៉ុន្តែវាមិនគន់ណាមិនអាចឃើញទាំងអស់បានទេពុកម៉ែបងប្អូនបាទអ៊ំពូមីងទាំងអស់គ្នាបាទដោយសារតែមានពេលវេលាខ្លះក៏ការងារខ្លះក៏មិនត្រូវនេះផងបាទគឺត្រូវធ្វើប្រទិនគឺមិនបានថតបង្ហាញចែកជូនអ៊ំពូមីងឲ្យបានទស្សនានឹងតាមដានពីសកម្មភាពពួកខ្ញុំទេបាទហ្នឹងហើយតែឥឡូវនេះគឺចាប់ផ្ដើមបាន2ថ្ងៃហើយនឹងថ្ងៃនេះហើយបាទអញ្ចឹងហើយរីករាយការងារជាមួយខ្ញុំទាំងអស់គ្នាពួកម៉ែបងប្អូនអ៊ំពូមីងហើយចំពោះបងប្អូនគាត់សួរដូចថាដែរគាត់សួរអីធ្វើ YouTube ហ្នឹងមានសល់លុយសល់អីអត់ឃើញគេទិញឡានឃើញគេទិញវិឡាឃើញគេទិញផ្ទះទិញអីបាទខ្ញុំចិត្តនឹងបានលេងបានមួយឆ្នាំជាងហ្នឹងខ្ញុំជួយការផ្សព្វផ្សាយឲ្យពួកម៉ែបងប្អូនអ៊ំពូមីងចូលទានតាមរួមតាមរយៈខ្ញុំហ្នឹងគឺខ្ញុំយកតែជួយតែអ្នកអត់ទេបាទសម្រាប់ប្អូនរងសម្រាប់ប្អូនភៀតសម្រាប់អីក៏ជួយតគ្នាទៅហើយក៏មានពួកម៉ែបងប្អូនជាម្ចាស់ទីនៅក្រៅប្រទេសហ្នឹងគាត់ជួយមកច្រើនថែមទៀតទៅក៏បានមានឱកាសធ្វើទៅបាទប៉ុន្តែគាត់តែស្នើសុំឲ្យជាងរបស់ខ្ញុំបាទប្អូនធัวរបស់ខ្ញុំបាទនេះបាទខិតខំតស៊ូបាទខ្លាំងលោថ្ងៃណាមួយខ្ញុំនឹងឈប់លេងនៅក្នុងបណ្ដាញសង្គម YouTube នេះទៅគាត់ក៏មានជីវិតមួយដែលអាចល្អប្រសើរទៅមុខបាទល្អប្រសើរទៅមុខបាទតើដូច moment ដែលខ្ញុំនឹងនៅលេងតែនៅលេងនៅក្នុងកម្មវិធី YouTube រហូតទេពួកម៉ែបងប្អូនអ៊ំពូមីងមិនដឹងថាថ្ងៃណាខ្ញុំក៏អស់កម្លាំងខ្ញុំក៏ហត់ខ្ញុំក៏ហត់នឿយខ្ញុំក៏ជួបនៅបញ្ហាផ្សេងៗបាទគ្រ
្រប់កលៈទេសៈអញ្ចឹងហើយមានតែបង្ខំឲ្យគាត់ខិតខំតស៊ូបើខ្ញុំចេះតែនៅលេងនៅក្នុងបណ្ដាញសង្គមខ្ញុំមិនឲ្យពួកគាត់អស់សង្ឃឹមទេបាទធ្វើម៉េចក៏បានឲ្យគាត់មានកន្លែងរស់នៅឲ្យបានសមរម្យទៅបាទមិនឲ្យដូចគេដូចឯងអញ្ចឹងទៅបាទតែចង់ដឹងថាយ៉ាងម៉េចនោះទៅតាមដានជីវិតតបតបឲ្យពួកម៉ែបងប្អូនបាទខ្សែជីវិតវាមិនមែនដូចរឿងកុនដែលសំដែងបានភ្លាមភ្លាមណាបាទខ្សែជីវិតអ្នកស្រែគឺវាអត់ដូចរឿងដែលនៅការនិពន្ធនេះលះនិពន្ធលះបានលះចប់ណាបាទប៉ុន្តែអាខ្សែជីវិតពិតនេះខ្ញុំក៏មិនទាន់ដឹងថាវាយ៉ាងម៉េចទេពួកម៉ែបងប្អូនបាទទាន់បានអីជាច្បាស់លឹះដើម្បីសង្កលចែកជូនពួកម៉ែបងប្អូនអ៊ំពូមីងថាខ្ញុំតាំងពីធ្វើ YouTube មួយឆ្នាំមកខ្ញុំគួរតែសល់អីបាត់សល់ឡានសល់ថោសល់អីដោយទ្របដោយទិញខ្លួនឯងអញ្ចឹងណាដោយផ្ទាល់ខ្លួនអញ្ចឹងណាតែឥឡូវនេះវាអត់ទាន់មានអីគួរឲ្យគាត់សង្កលមិនដឹងនិយាយថាម៉េចបងប្អូនបាទតែសបាយចិត្តបាទប៉ុន្តែគាត់ថាឲ្យជួយនិយាយអដែលដែរគឺចង់ឲ្យជាងជាងបងប្អូនរបស់ខ្ញុំនឹងគឺគាត់ខិតខំប្រឹងប្រែងខ្លាំងលោថ្ងៃណាមួយទៅក៏ខ្ញុំឈប់លេងម្ដាយសង្គមទៅក៏គាត់មានរបស់ខ្លះនៅជាប់នឹងខ្លួនបាទទុកគ្រាន់ណាប្រកបអាជីវកម្មកិច្ចការការងារបាទទៅស៊ីផ្ទាល់ខ្លួនឯងបាទចឹងហើយគាត់តែផ្ដាំផ្ញើគាត់តែប៉ុណ្ណឹងទេបាទហើយក៏គ្មានអ្វីច្រើនដែរពួកម៉ែបងប្អូនអ៊ំពូមីងណាហ្នឹងហើយបើសម្រាប់ខ្ញុំហ្នឹងគឺខ្ញុំដូចជាឥឡូវនេះគឺសុខភាពខ្ញុំក៏វាមិនសូវជាល្អណាស់ណាទេបាទហើយក៏កម្លាំងក៏វាដូចកាន់តែខ្សោយផងដែរទេពួកម៉ែបងប្អូនអ៊ំពូមីងបាទតាមដានពីសុខភាពខ្លួនឯងទៅដូចជាវាមិនសូវជាល្អបាទដល់ពេលនិយាយច្រើនពេកទៅខ្លាចលោថាបងប្អូនថាតូចតែប៉ុន្តែតូនតែអីក៏មិនបានទេប៉ុន្តែគាត់និយាយជំរាបឲ្យបងប្អូនអ៊ំពូមីងឲ្យបានដឹងហើយមានការហូបចុករាល់ថ្ងៃនេះគឺមានបងប្អូនអ៊ំពូមីងជាម្ចាស់ទៀនដែលគាត់ផ្ដល់ជាថវិកាមួយចំនួនសម្រាប់ឲ្យធ្វើហូបជុំជាងជាងបាទឲ្យចិញ្ចឹមជាងជាងបាទឲ្យគាត់មានការងារធ្វើឲ្យគាត់មានប្រាក់កាសបន្តិចបន្តួចគាត់ដោះស្រាយជីវភាពក្នុងក្រុមគ្រួសាររបស់គាត់បាទគឺបានឪពុកម៉ែបងប្អូនអ៊ំពូមីងទេបាទឃើញការហូបចុកអីហ្នឹងគឺថាការផ្ដល់មកហ្នឹងសម្រាប់សាំងសម្រាប់អីអីហ្នឹងគឺនឹងថ្ងៃការហូបចុកនៅលើនោះឯងពុកម៉ែបងប្អូនអ៊ំពូមីងណាខ្លះទៅបាទគាត់ហូបចុកហ្នឹងមួយថ្ងៃ3ដងបាទហីប៉ះជាងជាងមួយថ្ងៃជួនកាល4ដង5ដងក៏មានដែរតាមចិត្តគាត់ឃ្លានហ្នឹងណាហ្នឹងហើយហើយនៅស្រុកស្រែក៏មិនដឹងធ្វើអីបានមានតែបាយហ្នឹងជាពិសេសបាទនឹងមកហូបហ្នឹងឯងបាទអញ្ចឹងរីករាយតាមដានការងារបន្តជាមួយខ្ញុំថាវីដេអូវគ្គនេះនឹងដល់ត្រង់ណាទៀតបងប្អូនអ៊ំពូមីងណាបាទបាទ
Yeah.
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ាទដាក់ទៅគេนี่ตัวโบล่ะนี่ตาเออแต่ก็ดาวไหลดาบิ๊กดาบิ๊กThank you.
Thank you.
មកលើកលោកអត់ពីដែរលើកលោកមកលើកធ្វើវាយប៉ិតគាត់ដាក់តែរោអូតាមិនភ័យទេតាធ្វើទីឲ្យខ្ញុំភ័យខ្ញុំយ៉ាងតែគាត់ពីគេផងវាវិក្រាប់ណាស់ទេអើគេតែរៀងមកលុយបងទៅទីផ្លាននេះស្អីត្មោវិញតែងយកពួរវិញចាស់ដាក់តាមមើលដាក់ជួយនោះពូរយហ្នឹងមានកៅឡាពេញពូកំដឹងតែងណាទេតើអើយជួយនេះជួយនេះបាទអូពូពេញមិនអើយនោះតាអូសើបសើបហ៎ទៅវ៉ាន់កៅកំមូលវាពូបកៅឡានោះតាបាទនេះយត់យោពូនឹងកំចន្លោះដាក់មួយពំដាក់ស្អាតចេះផឹកទឹកក្រូចចេះផឹកអីអស់ពីមុនមិនចេះចេះតែThank you.
chiếc phải bỏ quay để cua vui pi pi bỏ con rồng đã pi đã chưa lần một cái nô đã tao mua ba bao vinh của bạn nói chào cái là chê nó hả?
គួងអត់ដល់ទេឈុតនេះនេះក៏មិនតែតែថែនកាប់យកទៅដាក់ក្នុងដីគាត់គូវាមិនបានចេះទេឯណាលេងកាយលោកដូចទលីគាត់ហើយតើប៉ាអើយកំជីចូលអីគេប្លាប់តើបើស្រួលបើតាយតាតាយនឹងកាត់មកពីស្អីទៅញ៉ាំស្ដាប់គ្នាទៅតាហត់ញេជាមួយមើលពូនេះមិនតោកលុយនេះតើចេះវាបាក់ខ្ញុំវិញទៅញ៉ាំណាអូអត់ដល់5នេះប្រាគីតិកពួកគេមកមកបងប្រកបដែរខោចមើលអាភិបចូលបងដាក់ព្រេងសាស្ត្រព្រេងគាត់ខោចវិញដល់ប្រើវាតែទិញមកថ្មីចេះលបូតអនុបត្តិនោះនេះគេទីកាប់ដល់បាត់ដាក់វិញតែនៅលបូតទេនេះណាដកអាភិបបងឬបងលើប្រើទៀតអូហ่าដល់ពេលបាត់ចេះរស់មុខឃើញទេនោះពេលនេះខ្ញុំក៏ទៀតចាំងឬមួយឈឺអីដូចតខែនទេណាមកជីស្អីគេលកលុកអស់ដល់ពេលថាចាំមិនលឺស្ងំមកខ្ចែនណាអត់ចាំមកណារបស់ខ្ញុំចេះមកពីតាតែគេទីគេខំណោះសុខពេកណោះតាមរត់តាមនេះញ៉ាវត្តទៀតអស់ហ្នឹងមុខលើឆ្កែអីនោះណាចង់ស៊ីឆ្កែទីព្រោះទីគេចារហេរអមួយទឹកទឹកតាមគួរទេអានោះនោះវាមិនសូវប្រមាណទេនេះអាកាន់ក្រោយវាខ្លាំងយឺតណានេះឯងទៀតទៅត្រែកត្រែកត្រែកដល់ទៅខោទៅអើយទៅខោទៅតាទៅខោអត់អានោះតារយទៀតមកបាក់ដោយរៀងទៅយកបច្ឆេះគួរជាប់ពីគេញ៉ាំទៅគេខ្ញុំតិចអ
អត់ទេបងប្អូនខ្ញុំតើអ្នកចេះចាប់អីវាមុខទៅដល់សាយ៉ាប់អូអូយ៉ាងនោះយោបងយោអារ៉ាយោបាទបងទៅបងណាបានណាគេរ៉ាគេរ៉ាត្រាត្រាកុំមូលកកុំមូលកវាកកពិសេសណាស់តែតើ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 អត់ចោះហើយអូយសាតែគូគូគូលេងអូសាឡោះកុំមកកត់ឲ្យណាក្រុមទៀតទូទូទូអរងហើយស្នេះបាទកុំដាក់ក្រុមទៅដាក់ដាក់ចាំនឹងជិះតាំងទៅដាក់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 កាត់ទៅទៀតបើចៃនោះយើងទី3អានេះជួយដល់កោអ្ហាដៃទៅគិតថាអូដូចយល់ហើយរំលេសេលឹកទៅតាមឡងទៅដាក់ហាយើងតាមសួរថាទេទេទេដល់ដល់គឺសិតដល់ដល់ដល់សិតដល់ព្រឹងអត់ទៅដាក់មើលនេះទៀតកត់មើលទៀតអត់ហើយខ្ញុំចាំកន្លងនេះតាមអត់ជឿខ្ញុំបើទៅទី2ដែលយើងទៅតាមទៅយើងថាបងខ្ញុំទៅមើលហ្នឹងអឺមើលដល់មកមកដល់ទៅអាយខែប្រាដាក់ដាក់ដាក់វាទៅប្រាទៅប្រាវារិកតាយកាន់បាទមិនបានទៅទៅចាក់ក្ដេលោកមករ៉ែវិញបាទលោករ៉ែរ៉ែណាស់ដល់500ទៅអូយជុកដាក់អើដាក់ហ្នឹងដាក់នេះដាក់ដល់ហ្នឹងអូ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 ដល់បាទបាយបាយបាយដល់យកចាប់យកអាចទេយកបាទខ្ញុំតែកក់ដាំណាកក់ដាំនេះកក់ដាំជាវិកល3 4បាទកក់ដាំបាទមិនលេងទេតែសងក្រូចដាក់កាត់ក្តាបើកាត់អីទៅអត់ទៅទៅបាទត្រីបាទថាហាទីហាប់ទីវិត្រីទៅហាទៅព្រះក្រឹមបន្តិចនេះនៅសនេះទៀតបាទនេះខ្ញុំសនកាត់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 ឈូនបោះយកកាត់ឈូនបើក្រាត់វាមិនវើបាត់កប់ហ៎ហ៎នេះក្រឹងក្រឹងប៉ិនមើលបិញនោះមកនោះសសនោះសវាបោះអត់ដល់ដល់ដល់បោះកាត់ដល់វិកគេបោះចេះតែដែរចង់ជិះកាត់ដល់វិកនេះកាត់កាត់ដល់ដល់ដល់ទៅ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 
យតាមមើលរំទេតាមពុះនេះឆាប់រយហ្នឹងមកទៀតមកទៀតមកមើលតាតាតាមទៅលើដៃគាត់ទៅឈឺបាត់ដល់ខ្លួនបកណាននេះមកហឺនេះយកអាចជើងអសនេះខ្ញុំឲ្យអសនេះជើងទេឲ្យវារៀងធូរខាងនោះដល់ពីនោះមកជើងហើយខ្ញុំមកទីតាយកអីកលសពវាថែមទៀតអាពេលណែទៅអស់វិញទេកលចាំដួលដាក់ត្រាប់ជួយលើដាក់ទីណាដាក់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 
ាថាកាត់ទៅគឺវាថាបងយកយកជុំនេះទៅថាអរអរផងគេចេញវាយករហូតទៅណាដល់គេក្រារបស់ដាក់ទៅមួយទៅបានគេធ្វើអីនោះអាដំណាក់ទៅណាដល់ទៅដាក់គេទៅដាក់គេមកនេះគឺកាលរ៉ាទៅវិញបានមួយមិនខ្ញារកាលរ៉ាទៅចាយទៅបាក់បាក់យឺតទៅខ្លួនខាងខ្លួនហ្នឹងបាក់អាណាលើនេះមួយអានោះមួយកន្លះអានោះដាក់ពីរញ៉ែចង់និយាយថាអីដាក់ចេះ
ពុះវាទៀតអញ្ចឹងតើនេះវាត្រូវដាក់តែ1កន្លះទេអានោះវាត្រូវដាក់2អានេះត្រូវដាក់តែ1ទេណាណែដាក់កដារដាក់កដារកាត់ដោដាក់មានដាក់កដារមានដាក់កដារលើកដារលើគ្រឹះបាក់គេបើដាក់កដារមានដល់2ស្លឹកបាទជាគឺ2ស្លឹកហើយមិនស្គាល់តែដាក់ឯងគេក៏ដល់មកអើកាត់កាត់បាទយកដាក់ត្រូវអាឡានចាក់ដីក្នុងគំប្រុសមកចាក់ទៀតអើយមកលើកទៀតហើយមកបាយមកតោះទៀតហៅគេហ្នឹងគេបានជ្រីអីចង់អត់ស្អីទៀតគេរៀបស្បទៅកណ្ដាលហ្នឹងគឺគាត់ទៅនាំទៅអានេះគាត់ក្រាស់បងមីថាចេះអូបងពុចតិចហ៎គ្នាដូចកាំងហាំងខាន់ហ៎មកចេះខាងអូខេអវិញរុញកាច់តងទៅអត់តាឌីគេនោះទៅជិះខាងលិចហ្នឹងនេះទេបានចេះទៅវ៉ាក់ទៅយូទៅឃើញកងដីដល់គេសអនៅទៅស្រុកទៅទៀតទៅភ្លេចទៅខូមកទៅស្រុកអញ្ចឹងរៀងត្រង់ត្រឹងរៀងត្រង់អត់ចង់ឃើញខ្លួនទេអូយអញតែគីមួយអស់មករេគ្រាន់ជាងមុនអើយ50%ទេអើយរឺរ៉ាស្ដាប់មើលបាទមើលហើយបាទពុកម៉ែបងប្អូនអ៊ំពុកមីងកាងាដល់នាទីបញ្ចប់ទៀតហើយហ្នឹងហើយបានតែប៉ុណ្្នឹងទេបាទអញ្ចឹងមុខអសល់បន្តិចហ្នឹងហើយនៅខាងលើបន្តិចហើយជញ្ជាំងក្រោយជញ្ជាំងជំហៀងខាងលិចជំហៀងខាងកើតអីក៏រួចហើយបាទផ្លានអីក៏បានវាយរួចហើយពួកម៉ែបងប្អូនអ៊ំពុកមីងហ្នឹងហើយអញ្ចឹងវាផត់ត្រង់នេះបន្តិចវាយូរអត់ថងដូចហ្នឹង
បាទដោយវាឡើងដោយសារតែវាអស់ដីដោយសារតែថែនគាត់កាប់ទៅដាក់តាំងដីគាត់ចឹងណាហ្នឹងហើយចឹងពិបាកហើយរឡានគេចាក់ដីក៏អត់មានទៀតចឹងចង់ចាក់ដីឲ្យគាត់ដែរឲ្យដីវាស្មើដែរវាស្រួលធ្វើការងារដល់ពេលដីវាចេះតែលួសទៅគឺវាចេះតែផតចេះតែស្រកទៅតាមហ្នឹងទៅបាទកលុកកាហ៊ីងកាហ៊ូងចឹងហើយក៏បាក់ស្ទូចជើងវាដាក់បាទបាទបាទមានតែប៉ុណ្្នឹងទេពួកម៉ែបងប្អូនបងពុកមីងសម្រាប់ការងារផ្ទះយិចាតដែងក្នុងមួយថ្ងៃនេះបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការតាមដាននឹងនៅសកម្មភាពជាងជាងខ្ញុំបាទទទួលទាំងអស់គ្នាបាទចាំជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទដូចរឿងខ្សោយដែរនេះបាទអរគុណច្រើនជម្រាបលាបាទ